ដើមស្វាយដល់ពេលទៅយើងអត់ហ៊ានសូវហ៊ានបានទេព្រោះថាឃ្មុំហ្នឹងវាកើតនៅលើដើមស្វាយនៅស្រុកភូមិខ្ញុំហ្នឹងហើយយើងឲ្យឈ្មោះនេះយើងនេះក្មួយលិតអូលិតស្លឹកឈើលើអីដូចផ្ទះនេះដល់មានណាឃ្មុំធម្មជាតិ Hello នឹងអ្នកនរគ្នាយើងបើកក្បាលវីដេអូមកយើងឃើញហើយកំពុងតែរកស្លឹកឈើងប់ដើម្បីយើងរកឃ្មុំថ្ងៃហ្នឹងខ្ញុំមកធ្វើ challenge មួយសម្រាប់យើងរកឃ្មុំហើយយើងចងសម្រាប់រកហ្នឹងមករុំឃ្មុំជាទូទៅយើងត្រូវតែរកវាដោយការប្រុងប្រយ័ត្នបើមិនចឹងទេខ្ទេចយើងហើយមួយវិញទៀតយើងត្រូវតែរកអីចងវាឲ្យស្អាតដើម្បីដើម្បីឲ្យវាមានផ្សែងមានអីទៅមិនយើងរកកើតចឹងណាហើយឥឡូវយើងក៏ចាប់ផ្ដើមដុតវាចឹងទៅតែពិបាករកឲ្យរុំទៅទី1មកពីយើងអត់បានត្រៀមទុកទេយើងឃើញភ្លាមយើងរកភ្លាមយើងបានគិតថាត្រូវរៀបចំវាដោយរបៀបម៉េចហើយមួយវិញទៀតនោះគឺយើងពិបាកក្នុងការបង្កាត់វាមានអីចងមានអីត្រឹមត្រូវចឹងបងប្អូនឥឡូវនោះធ្វើនោះធ្វើយូរដែរហ្មងតែអាចធ្វើបានតែធ្វើបានក៏យើងនៅតែដឹងស្រាប់ហើយយើងតំតែថ្មីថ្មីយើងមិនមែនអ្នកជំនាញណាហើយអានេះយើងបង្កាត់ប្អីវាចឹងមកយើងធ្លាប់ទៅធម្មតាយើងយកស្មៅខ្ចីលាយជាមួយស្មៅងាប់ដើម្បីដាក់វាទៅវាមានផ្សែងណាហើយស្វាត់ស្វែងមែនទែនគឺខ្ញុំខ្ញុំលើកទី1សម្រាប់ខ្ញុំដែលយើងរកឃ្មុំបែបចឹងហើយយើងនេះយើងរករវាចឹងមកហើយទី1បញ្ហាទី1គឺយើងខ្លាចងាប់ដើមស្វាយដល់ពេលទៅយើងអត់ហ៊ានសូវហ៊ានបានទេព្រោះថាឃ្មុំហ្នឹងវាកើតនៅលើដើមស្វាយនៅស្រុកភូមិខ្ញុំហ្នឹងហើយយើងឲ្យឈ្មោះនេះយើងផ្លុំឡើយបើពេលខ្លះឆេះពេកក៏អត់កើតដែរដោយសារតែទី1យើងខ្លាចងាប់ដើមឈើងាប់ដើមស្វាយងាប់អីដើមអញ្ចឹងហើយបើសិនជានៅតាមព្រៃអីបងប្អូនអត់ខ្លាចទេខ្ញុំដុតសឹងថាដុតវាឲ្យងាប់អីសិនចាំយើងយកបានដែរហើយមួយវិញទៀតឃ្មុំគឺខ្ញុំមិនដែរយកទេនេះជាលើកទី1ដល់ពេលអញ្ចឹងវារៀងពិបាកអីដែរអញ្ចឹងណាយើងអុចផងអីផងវាសឹងថាយើងវាឯថ្មីគេហៅអ្នកដើរព្រៃដៃថ្មីអុចចឹងផងអីផងបយស្មៅផងខ្ញុំអត់ដឹងទៅរកណាមានតែវិធីសាស្ត្រហ្នឹងដែរនៅចិត្តចិត្តអាចយើងធ្វើបានហើយគឺយើងខំប្រឹងធ្វើវាអញ្ចឹងមកលើកឡើងរុំយើងលើកថ្នមថ្នមព្រោះថាយើងអត់មានអីចងអីត្រឹមត្រូវទេព្រោះថាយើងធ្វើវាដើម្បីថតឲ្យបងប្អូនយើងមើលអញ្ចឹងហើយឃ្មុំហ្នឹងគឺគេហៅឃ្មុំកាមហើយវាដូចថាវាអត់សូវខ្ទេចសូវអីទេវា slow ដល់ឃ្មុំតាមទីភូមិស្រុកអញ្ចឹងវាអត់សូវខ្ទេចអត់សូវអីអញ្ចឹងទេបើសិនជាឃ្មុំគេកាចសាហាវអីប៉ុណ្ណេះខ្ទេចខ្ញុំបាត់ហើយតែចេះសំណាងខ្ញុំដល់វាថាបែបវាអត់សូវកាចអត់សូវដែរវាសាំងនឹងមនុស្សយើងអញ្ចឹងណាហើយនំអុចចឹងទៅហើយខំប្រឹងបោយស្មៅឲ្យអីដាក់រុំវាមិនក៏ដោយក៏វាវិបាកសោះថាវិញនិយាយតែរឿងរកឃ្មុំគឺវាអត់ស្រួលបងប្អូនទីមួយយើងខ្លាចខ្ទេចហើយយើងដៃថ្មីនឹងស្រាប់ហើយយើងមិនទាន់ស្គាល់ឃ្មុំដល់ស្គាល់អីច្បាស់លាស់មានអីមានតែយើងខំប្រឹងដើររកប្រឹងអីចឹងមកមានណានោះវិចអីថងអីនោះតែពិតបើយើងគិតទៅវាមិនស្រួលទេពេលដែលយើងទិញឃ្មុំគេម្ដងម្ដងគេលក់ថ្លៃត្រូវហើយពេលដែលយើងយកខ្លួនឯងមកយើងដឹងថាវាពិបាកមិនតែគាត់នេះឃ្មុំធម្មជាតិបងប្អូនហើយយើងខំប្រឹងដុតវាចឹងមកកាត់ភ្លើងចឹងមកហើយយើងនេះយើងចាប់ដើមផ្លុំសបុកវាចូលផ្លុំផ្សែងដើម្បីចូលសបុកវាដើម្បីវាខ្លាចផ្សែងបងប្អូនឃ្មុំវាខ្លាចផ្សែងតទៅពេលយើងដុតចឹងទៅគឺវាខ្លាចដុតផងរផងអីចឹងដាក់ចឹងទៅមានណាបងប្អូនផ្សែងទ្រុបតែមួយផ្លេតធ្លាក់អស់លេងយើងវាអត់សូវជំនាញខាងធ្វើចឹងងើបចង់ងើបឡើងទៅក៏ម៉ាក់គាត់មកជួយយើងដើម្បីយើងរកឃ្មុំរុំគាត់ដឹងចិត្តចាស់បុរាណដឹងស្រាប់បងប្អូនគាត់ដឹងថាឃ្មុំហ្នឹងវាមិនជាខ្ទេចជាអីទេវាជាគេហៅឃ្មុំកាមហ្នឹងអីចឹងហើយណានេះបងគាត់ដើរចូលទៅណាគាត់ធ្វើតាមបន្តិចគឺថាគាត់ជំនាញហ្នឹងយើងខ្លាចខ្លាចខ្លាចដល់ស្រាប់បង យើងដូចថាមិនដែលដឹងមិនដែលអីគាត់មានណាទៅដល់កាច់ធម្មតាទៅដូចអញ្ចឹងឯងនេះខ្លាចញើតសឹងអីអីអូនេះមកបងនេះនេះរួមទៅណល់ហើយយើងបោះយើងអីចឹងមកខ្ញុំខ្មុំនឹងអត់ខ្ទេចមែនបងប្អូនពេលខ្លះបើខ្មុំខ្លះខ្ទេចបាត់ហើយតែខ្មុំនឹងវា slow ទៅដូចយើងបោះធម្មតាអីវាចេញមកហ្មងវាស្រួលបើសិនតាតាមតាខ្មុំតិចអីអូប៉ុណ្ណេះមានសល់ទេបងប្អូនអើយខ្ទេចយើងមកហើយអត់មានមកយើងអង្គុយចាំតែគាត់ថាខ្មុំនឹងវា slow ដល់ពេលទៅយើងបោះវាអញ្ចឹងវារត់ចេញធម្មតាប្រួយប្រួយអូតែខ្មុំនឹងបងប្អូនណាយើងខ្មុំនេះមិនមែនផ្អែមដូចគេលក់នៅតាមផ្សារនៅតាមអីផ្អែមឡប់ទេណាអានេះមានបងប្អូនវាអាលើហ្នឹងគេហៅក្បាលទឹកវាមកក្រោមដូចសបុកវាអញ្ចឹងហើយយើងញ៉ាំទៅអត់មានផ្អែមដូចនៅលក់នៅផ្សារទេវាទៅជាផ្អែមលវិញបងប្អូនយរុំខ្ញុំលើកទី1ហើយដែលបានភ្លក់ក្នុងធម្មជាតិយរុំតាមពីកើតមកអត់ដែលបានភ្លក់ទេពុំធម្មជាតិបែបរសជាតិបែបធម្មជាតិចេះនៅមានណាមកទៅរកអីមកដាក់ស្លឹកចេកស្លឹកអីដើម្បីឲ្យយើងបបែកអាគេហៅគេទឹកវានឹងហើយយើងជ្រលក់មានណាមិនតន់ឡើងខ្ទេចអូបងប្អូនខ្ញុំខ្ញុំដែលបានដើរបែបលក្ខណៈបែបចឹងតែលើកទី1ដែលបានស្គាល់រសជាតិពីខ្មុំបែបធម្មជាតិធម្មជាតិចឹងបងប្អូនអូណាលូសឹងថាខ្ញុំអានេះទៅជាផ្អែមល្វីងមិនផ្អែមដូចនៅតាមផ្សារពេលខ្លះយើងមានតែថាអ្នកខ្លះគាត់ដាក់ស្ករដាក់អីចឹងដល់ពេលចឹងទៅវាទៅជាផ្អែមដល់ពេលចឹងយើងកូនខ្មែរយើងដឹងថាហេតុខ្មុំវារសជាតិមិនខ្ញុំតាមពីកើតមកអាយុដល់ប៉ុណ្ណេះគឺខ្ញុំអត់ដែលដឹងទេថាវាមិនហើយមានណានេះក្មួយលិតអូលិតស្លឹកឈើលើអីដូចផ្ទះនេះដល់មានណាខ្មុំធម្មជាតិស្រែវាដែរអីវាហើយនេះយើងត្រឡប់ទៅមើលខ្មុំវិញគឺវាហើអស់ហើយបងប្អូនបាយបាយ។